ការជួយមនុស្សដែលជួបទុក្ខលំបាកក្រីក្រគឺជារឿងល្អណាស់ប៉ុន្តែអ្នកទាំងអស់គ្នាដឹងទេនៅក្នុងសង្គមដែលយើងរស់នៅសប្តាហ៍ថ្ងៃគឺមានពពួកមនុស្សមួយចំនួនបានបន្លំខ្លួនធ្វើជាអ្នកក្រីក្រតោកយ៉ាកដើម្បីធ្វើជាធ្នូដាល់សុំលុយពីអ្នកទាំងអស់គ្នាថ្ងៃនេះក្រុមការងារ Life Fleet នឹងលើកយកមនុស្សចំនួន4ប្រភេទដែលអ្នកមិនគួរឲ្យលុយ1ក្មេងៗដាល់សុំលុយតាមភ្លើងស្តុបជាទូទៅយើងសង្កេតឃើញមានក្មេងៗមួយចំនួនបានដាល់សុំទៀនតាមកន្លែងកំសាន្តវត្តអារាមនិងតាមទីផ្សារជាដើមប៉ុន្តែអ្វីដែលគេសង្កេតឃើញនោះមានក្មេងៗតូចៗសុំទៀនមួយបែបគឺតែងតែឈរសុំនៅតាមភ្លើងស្តុបដើម្បីចាំសុំលុយពីអ្នកធ្វើដំណើរដែលពួកគេនិយាយថាគ្រួសាររបស់ពួកគេក្រីក្រគ្មានផ្ទះសម្បែងឬអត់លុយទិញបាយញ៉ាំជាដើមក្មេងទាំងនេះត្រូវបានមេខ្យល់បង្ខំឲ្យដាល់សុំទៀននៅតាមភ្លើងស្តុបដែលជាករណីមួយក្នុងការកេងប្រវ័ញ្ចពលកម្មលើកុមារពួកមេខ្យល់បាននាំក្មេងៗទាំងនេះមកពីគ្រួសារក្រីក្រនៅតាមទីជនបទឬទីក្រុងជាដើមហើយពួកគេប្រាប់ឪពុកម្ដាយក្មេងទាំងនោះថាជួយរកការងារឲ្យធ្វើក្រោយមកគេក៏នាំក្មេងទាំងនោះឲ្យដាល់សុំទៀនគេតាមភ្លើងស្តុបដែលពួកគេចាំដុតទៅវិញទៅមកហើយពេលខ្លះទៀតមេខ្យល់ទាំងនោះបានគំរាមកំហែងទៅលើក្មេងៗនោះទៀតផងដោយកន្លងមកសមត្ថកិច្ចក៏ធ្លាប់ចាប់បាននៅមេខ្យល់ទាំងនោះផងដែរ2អ្នកចំណាក់ស្រុកដាល់សុំលុយគេកន្លងមកយើងសង្កេតឃើញថាមានមនុស្សមួយចំនួនបានដាល់សុំលុយគេនៅតាមផ្លូវតាមផ្ទះឬផ្សារជាដើមដែលមានស្ពីបង្វិចឬកាតាបដែលស្លៀកពាក់ដូចជាអ្នកធ្វើដំណើរទៅស្រុកកំណើតដែលពួកគេរៀបរាប់ថាខ្លួនជាពលករដែលបានចេញទៅធ្វើការនៅប្រទេសថៃហើយទើបតែត្រឡប់មកប្រទេសវិញពេលនេះគ្មានលុយគ្មានកាក់ចាញ់បោកមីខ្យល់ត្រូវថាកែមិនបោកប្រាក់ខែឲ្យថែមទៀតហើយក៏ត្រូវការលុយដើម្បីធ្វើដំណើរទៅស្រុកវិញប្រជាជនខ្លះអាណិតក៏ឲ្យលុយឲ្យអាហារដើម្បីឲ្យពួកគេបានទៅស្រុកកំណើតវិញដោយសារតែជាសាសដូចគ្នាឬមានន័យថាខ្មែរជួយខ្មែរប៉ុន្តែតាមការពិតនេះគឺជាមុខរបរមួយរបស់ជនខិលខូចទាំងនោះដែលចូលចិត្តបន្លំខ្លួនធ្វើជាអ្នកចំណាក់ស្រុកដើម្បីសុំលុយគេហើយគេសង្កេតឃើញទៀតថាបុគ្គលសុំលុយទាំងនេះបានបដូរកន្លែងសុំពីមួយកន្លែងទៅមួយកន្លែងទៀតតែមិនព្រមជិះឡានឈ្នួលទៅស្រុកវិញទេបើទោះបីជាពួកគេសុំបានលុយគ្រប់គ្រាន់ក៏ដោយហើយយូរយូរម្ដងគេក៏ឃើញបុគ្គលរូបនេះវិលត្រឡប់មកសុំសារជាថ្មីដោយប្រាស្ទីតែងខ្លួនធ្វើជាពលករចំណាក់ស្រុកដើរសុំលុយបែបនេះដដែល3អ្នកសំលៀងកំបិតដើរសុំលុយអ្នកសំលៀងកំបិតជាអ្នករកស៊ីពឹងទៅលើការបញ្ចេញកម្លាំងរកមួយថ្ងៃដើម្បីមួយថ្ងៃហើយតរតែតាមផ្ទះនីមួយនីមួយគេមានកំបិតដែលមិនមុតទើបគេត្រូវការអ្នកសំលៀងកំបិតហើយផ្ទះខ្លះទៀតគេចេះសំលៀងកំបិតក៏គេមិនត្រូវការអ្នកសំលៀងកំបិតផងដែរត្រង់ចំណុចនេះមានន័យថាអ្នកសំលៀងកំបិតពិតជាពិបាករកលុយពិតមែនប៉ុន្តែក៏នៅតែមានជនឆ្លៀតឱកាសមួយចំនួនឃើញមុខរបរមួយនេះអាចបន្លំខ្លួនរកលុយបានពួកគេក៏បានតែងខ្លួនធ្វើជាអ្នកសំលៀងកំបិតដើរសុំលុយតាមសួនច្បារភោជនីយដ្ឋានឬកន្លែងកំសាន្តនានាហើយពួកគេដើរសុំតែពេលល្ងាចល្ងាចនិងពេលជប់តែប៉ុណ្ណោះពួកគេអះអាងថាខ្លួនរកលុយមិនបានគ្មានបាយហូបប៉ុន្តែអ្នកសំលៀងកំបិតដែលសុំលុយតែពេលយប់នេះហាក់មានសភាពស្រវឹងនិងធំក្លិនស្រាហើយជាទម្លាប់ពួកគេតែងតែមកទីតាំងនេះដដែលដើម្បីសុំជារៀងរាល់យប់ដូចនេះហើយយើងអាចសន្មតថានេះគឺជាមុខរបរបន្លំខ្លួនដើម្បីសុំលុយមួយបែបតែត្រង់ចំណុចនេះមិនមែនសុទ្ធតែអ្នកសំលៀងកំបិតមិនល្អទាំងអស់នោះទេពួកគាត់ខ្លះក៏ជួបទុក្ខវេទនាផងដែរដូចនេះហើយយើងទាំងអស់គ្នាក៏អាចជួយពួកគាត់តាមសទ្ធានិងតាមចិត្តអាណិតអាសូររបស់យើងទាំងអស់គ្នាទី4បុគ្គលិកអង្គការដើររៃអង្គាលុយអង្គការគឺជាកន្លែងមួយជួយជនក្រីក្រឲ្យទទួលបានការរៀនសូត្រមានអាហារបរិភោគនិងមានភាពកក់ក្ដៅជាដើមហើយអង្គការទាំងនោះសុទ្ធតែមានជំនួយពីក្រៅប្រទេសសម្រាប់ដំណើរការអង្គការទាំងអស់ប៉ុន្តែកន្លងមកយើងសង្កេតឃើញថាមានបុគ្គលមួយចំនួនជាជនជាតិបរទេសផងនិងជាខ្មែរផងបានធ្វើសកម្មភាពរៃអង្គាលុយដោយប្រើប្រាស់រូបភាពក្មេងៗនៅតាមអង្គការដោយដកហូតស្រោមសម្បត្តិនិងហូចឲ្យមនុស្សដែលគេត្រូវសុំហើយពួកគេចូលចិត្តធ្វើសកម្មភាពនេះនៅតាមមហាឋានភោជនីយដ្ឋាននិងកន្លែងជួបជុំជាដើមដោយពួកគេធ្វើសកម្មភាពនិងមានរូបក្មេងៗមកបញ្ជាក់ឲ្យដូចជាការពិតហើយក៏មានប្រជាជនមួយចំនួនបានបរិច្ចាគដោយកថាបានជួយទៅដល់ក្មេងៗទាំងនោះផងដែរប៉ុន្តែនេះគឺជាល្បិចនៃការបោកប្រាស់មួយបែបផ្សេងទៀតរបស់ពួកជនខិលខូចចំណែកកន្លងមកក្រសួងមហាផ្ទៃក៏បានប្រកាសថាបើមានបុគ្គលិកអង្គការណាមួយធ្វើសកម្មភាពបែបនេះសូមរាយការណ៍ទៅសមត្ថកិច្ចជាបន្ទាន់ព្រោះនេះគឺជាករណីឆបោក Thank you.